អ្នកនាងគង់ចានស្រីមុំស្រាប់តែពោសរសើរស្វាមីកប់មាត់មិនខ្វល់នឹងមតិវែងញែកដែលថាខ្លួនគឺជាមនុស្សស្រីស្រឡាញ់ស្រីតែយកប្តីដើម្បីបិទបាំងមុងកាលពីប្រហែលថ្ងៃមុននេះអ្នកនាងគង់ចានស្រីមុំដែលគ្រប់គ្នាបានស្គាល់តាមរយៈការសម្ដែងរឿងជាច្រើនហើយក៏ជាពិធីការនីម្នាក់ដ៏មានប្រជាប្រិយភាពនិងជាអ្នកជំនួញស្រីដែលកំពុងតែទទួលបានជោគជ័យផងនោះនៅសុកមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនស្រាប់តែបានផ្ទុះការចាប់អារម្មណ៍និងនាំគ្នាបញ្ចេញមតិវែងញែកយ៉ាងប្រងព្រាតបន្ទាប់ពីបានឃើញសកម្មភាពស្និទ្ធស្នាលនឹងផ្អែមល្ហែមរវាងតារាស្រីរូបនេះនិងនារីម្នាក់ទៀតនារីម្នាក់ដែលនាងគង់ចានស្រីមុំតែងតែបង្ហោះរូបភាពស្និទ្ធស្នាលជាមួយនិងបានអះអាងថាគឺជាមិត្តជំនិតដែលរស់នៅសហរដ្ឋអាមេរិកនោះត្រូវបានគេសង្ស័យថាមានទំនាក់ទំនងស៊ីជម្រៅជាមួយគ្នាដែលលើសពីពាក្យថាមិត្តភក្តិទន្ទឹមជាមួយគ្នានោះសកម្មភាពចាស់ៗក៏ដូចជារូបភាពចាស់ៗជាច្រើនរបស់អ្នកទាំងពីរក៏ត្រូវបានគេជីកកកាយឡើងវិញជាមួយនឹងមតិវែងញែកជាច្រើនថាភាពស្និទ្ធស្នាលរវាងអ្នកទាំងពីរគឺស្និទ្ធស្នាលនិងផ្អែមល្ហែមលើសពីពាក្យថាមិត្តខណៈដែលអ្នកខ្លះទៀតបាននិយាយថាអ្នកនាងគង់ចានស្រីមុំអាចជាមនុស្សដែលស្រឡាញ់បានទាំងពីរភេទគឺមានន័យថាស្រឡាញ់បានទាំងប្រុសនិងស្រឡាញ់បានទាំងស្រីតែយ៉ាងណាមិញជុំវិញបញ្ហាអ្នកនាងគង់ចានស្រីមុំផ្ទាល់គឺហាក់មិនបានខ្វល់ខ្វាយអ្វីឡើយពលគឺអ្នកនាងនៅតែរក្សាភាពស្ងៀមស្ងាត់ធម្មតាប្រើជីវិតជាមួយនឹងគ្រួសារយ៉ាងមានសុភមង្គលដោយមិនបានខ្វល់ខ្វាយនឹងការចេញមុខបកស្រាយរកភាពស្អាតស្អំឲ្យខ្លួនឯងនោះឡើយដោយឡែកថ្មីនេះផ្ទុយពីការបកស្រាយអ្នកនាងគង់ចានស្រីមុំស្រាប់តែបង្ហោះសំណេរមួយយ៉ាងគួរឲ្យចាប់អារម្មណ៍ខណៈនៅសុកអ្នកនាងស្រាប់តែមកបង្ហោះសំណេរពោលសរសើរទៅដល់ស្វាមីសំណប់ចិត្តរបស់ខ្លួនយ៉ាងកប់មាត់ដោយនៅក្នុងការបង្ហោះរបស់អ្នកនាងគឺបានសរសេរថាសុភមង្គលគ្រួសារគឺកើតពីការខិតខំសាងឡើងរបស់ប្តីនិងប្រពន្ធពិសេសគឺប្តីដែលជាមេគ្រួសារនិងជាបង្គោលដ៏រឹងមាំបើបង្គោលពុកផុយវានឹងងាយដួលរលំមានមនុស្សប្រុសល្អម្នាក់ជាដៃគូប្រៀបដូចជារើសបានកំណត់មានអញ្ចឹងមានប្តីយល់ចិត្តប្រពន្ធមិនបាច់ហត់នឹងតាមផ្គប់ចិត្តប្តីប្រពន្ធមិនបាច់រែកពន្ធទុកលំបាកតែម្នាក់ឯងប្រពន្ធមានប្តីចាំលើកទៅចិត្តប្រពន្ធខ្លាចជាមនុស្សស្រីដែលមិនបាច់ខ្វល់ច្រើនពីរឿងគ្រួសារព្រោះប្តីចេះជួយសម្រាមបន្ទុកប្តីចេះខ្លាចប្រពន្ធអន់ចិត្តចេះខ្លាចប្រពន្ធលំបាកហត់នឿយចេះខ្លាចប្រពន្ធគ្មានក្តីសុខក្នុងជីវិតខ្លាចប្រពន្ធយំជាប្តីដែលធ្វើឲ្យមនុស្សស្រីដទៃចរណែននឹងប្រពន្ធខ្លួនឯងតោះសរសើរប៉ុណ្ណឹងហើយដែលលេងទៀតប្តីបន្ទាប់ពីបានឃើញការបង្ហោះនេះអ្នកគាំទ្រជាច្រើនក៏បាននាំគ្នាជួយទៅបញ្ចេញមតិសរសើរដល់ប្តីប្រពន្ធរបស់អ្នកទាំងពីរជាខ្លាំងនិងបានចាត់ទុកថាគឺជាគ្រួសារគំរូថែមទៀតផងដោយអ្នកគាំទ្រគឺបានខមមិនថាជាគំរូដល់ប្តីគ្រប់រូបដល់គូគ្រប់គ្នាចែកសំណាងព្រោះចែកជាទេពអប្សរដើរដីបានប្តីល្អធម្មតាគេចង់អួត5នាក់ផងហើយឲ្យយកជាគំរូតាមបើមិនអួតប្តីឯងឲ្យអួតប្តីគេអួតប្តីស្រឡាញ់ប្តីសរសើរប្តីធ្វើឲ្យប្តីមានកម្លាំងចិត្តធ្វើគ្រប់យ៉ាងដើម្បីគ្រួសារបន្តប្តីល្អគឺជាអ្វីគ្រប់យ៉ាងបើមិនបានប្តីដូចគេកុំចរណែនគេកុំមកខមមិនប្តីផ្ដាស់កុំគិតអាក្រក់ពីគេពេកមេត្តាមើលអ្វីជាក់ស្ដែងទទួលស្គាល់ការពិតថាជីវិតគ្រួសារគេធ្វើល្អបានល្អជីវិតកាន់តែរុងរឿងកាន់តែជោគជ័យមែននេះអស់ណប់ចិនបងគឺជាគ្រួសារគំរូហើយបងក៏ជាតារាគំរូដែរបើនិយាយពីភាពស្មោះនិងក្តីស្រឡាញ់ចំពោះមនុស្សជុំវិញខ្លួនខ្ញុំសូមហ៊ាននិយាយថាឲ្យបង10លើ10ខ្ញុំឃើញជាក់ស្ដែងចំពោះការស្រឡាញ់ដែលបងផ្ដល់ឲ្យបងផែនខេង